Ooh, God damn! អត់ទេមកហូបនំបញ្ចុកហើយទោះបីពួកខ្ញុំគេចាប់ដាក់គុកដោយសារហូបនំបញ្ចុកខ្ញុំស្ម័គ្រចិត្តជាប់គុកហ្នឹងរឿងហូបនំបញ្ចុកប៉ណ្ណឹងយើងហូបជួបជុំគ្នាប៉ណ្ណឹងត្រូវការចាប់ដាក់គុកចាប់ទៅខ្ញុំមិនខ្លាចទេបាទគេទាំងអស់គ្នាប្រកាសហើយសម្ដេចក៏ប្រកាសដែរថ្ងៃមុនថាឲ្យប្រជាពលរដ្ឋហូបនំបញ្ចុកអស់គ្នាបាទថ្ងៃ9យើងផ្លាច់នេះយើងធ្វើថ្ងៃណាគាត់ថាចាប់តាំងពីថ្ងៃហ្នឹងទៅហូបពីណាហូបទៅពីណាណាហូបពីណាហូបទៅហើយដល់នំបញ្ចុកទេខ្ញុំមិនថតមកឲ្យខ្ញុំថតងារខ្ញុំនេះថតមិនបាត់ដាក់មកខ្ញុំហើយខ្ញុំងារមើលមិនបងឲ្យខ្ញុំហ្នឹងណាថតមិនថតយើងថតដូចគ្នាទៅបងឯងធ្វើកម្មវិធីបងឯងថតខ្ញុំក៏មានសុំខ្ញុំដែរដាវដាវវ៉ាដាវគេខ្ញុំចូលមកខ្ញុំសួរតែហូបនោះខ្ញុំសួរណាខ្ញុំធម្មតាខ្ញុំទៅអត់មានស្អីទេSubscribe kênh nhá. Ok, nhớ subscribe kênh.